សួស្តីប្រិយមិត្តទាំងអស់ជាទីមេត្រីជាបឋមសូមសម្ដែងនៅកិរិយាកិច្ចក៏ដូចជាប្រតិរធម៌យ៉ាងជាជ្រៅចំពោះអ្នកគ្រប់គ្រងនៃគេហទំព័រ Facebook របស់សួរអប់រំយុវជនកីឡាដែលនៅពេលបច្ចុប្បន្ននេះឡើងទៅដល់ជាង300,000នាក់ហើយការប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាបានអនុញ្ញាតឲ្យក្រសួងអប់រំយុវជនកីឡាបានធ្វើការផ្សព្វផ្សាយនៅគោលនយោបាយឬជាយុទ្ធសាស្ត្រពាក់ព័ន្ធទៅនឹងវិស័យអប់រំជាពិសេសពាក់ព័ន្ធទៅនឹងកំណែទម្រង់វិស័យអប់រំក៏ដូចជាបុគ្គលលក្ខណៈឲ្យមានការចូលរួមពីសំណាក់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យក៏ដូចជាមាតាបិតានិងសាស្ត្រាចារ្យទាំងអស់នៅក្នុងការចែករំលែកព័ត៌មានក៏ដូចជាការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍវិស័យអប់រំនិងពង្រឹងគុណភាពអប់រំផងដែរកន្លងមកនេះក្រសួងក៏បានទៅនឹងការផ្សព្វផ្សាយគោលនយោបាយក៏ដូចជាយុទ្ធសាស្ត្រក្រសួងអប់រំយុវជនកីឡាបានប្រាស់នៅទំព័រ Facebook នេះដើម្បីចែករំលែកនៅមេរៀនសំខាន់សំខាន់ពាក់ព័ន្ធនឹងការប្រឡងរយៈបាក់មជ្ឈមសិក្សាទុតិយភូមិគឺយើងបានចែកមេរៀនជាពិសេសតាមមុខវិជ្ជាគណិតវិទ្យារូបវិទ្យាជីវវិទ្យាគីមីវិទ្យាហើយក៏បានចែករំលែកនៅការថតនៅការបង្រៀនគណិតវិទ្យាផងដែរដើម្បីជួយទៅដល់សិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូដែលបង្រៀនគណិតវិទ្យាថ្នាក់ទី12នេះឲ្យអាចពង្រឹងសមត្ថភាពខ្លួនឯងបានបាទដូច្នេះតាំងពីឆ្នាំ2005មកម្ល៉េះក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនូវគោលនយោបាយស្តីពីបច្ចេកវិទ្យាព័ត៌មានវិទ្យាក្នុងវិស័យអប់រំហើយនាពេលបច្ចុប្បន្ននេះក៏យើងមានវិធានការអនុវត្តគោលនយោបាយនេះពីរសំខាន់សំខាន់ទី1ការបន្តពង្រឹងនិងពង្រីកហេដ្ឋារចនាសម្ព័ន្ធដូចជាប្រព័ន្ធកុំព្យូទ័រដើម្បីផ្ដល់ដល់គ្រឹះស្ថានសិក្សាទាំងអស់ទាំងនៅប្រព័ន្ធកុំព្យូទ័រហើយក៏ដូចភ្ជាប់ជាមួយនឹងប្រព័ន្ធអ៊ីនធឺណិតដើម្បីជាចំណែកមួយក្នុងការកែលម្អបរិស្ថានសិក្សាហើយក៏ចូលរួមនៅក្នុងការពង្រឹងគុណភាពសិក្សាផងដែរលេខទី2គឺការបណ្ដុះបណ្ដាលគឺការបណ្ដុះបណ្ដាលការប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យានេះក៏ដើម្បីជួយដល់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សក្នុងការពង្រឹងសមត្ថភាពខ្លួនឯងខាងផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាឲ្យប្រើប្រាស់នៅបច្ចេកវិទ្យានេះដើម្បីសម្រាប់ទទួលយកនៅចំណេះដឹងក៏ដូចជាចែករំលែកបទពិសោធន៍ល្អៗពាក់ព័ន្ធទៅនឹងវិស័យអប់រំនៅក្នុងឆ្នាំ2015នេះអាទិភាពរបស់ក្រសួងគឺការបន្តបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពរបស់លោកគ្រូអ្នកគ្រូជាពិសេសគឺការអនុវត្តនៅផែនការសកម្មភាពគួរយុវជនបង្រៀនផែនការសកម្មភាពនេះគឺមានគោលដៅបង្កើនគុណវុឌ្ឍិរបស់គ្រូយើងដើម្បីឲ្យគ្រូដើម្បីបង្កលក្ខណៈអលគុណគ្រូអាចពង្រឹងនូវសមត្ថភាពខ្លួនឯង
ហើយដើម្បីផ្ដល់សេវាអប់រំប្រកបដោយគុណភាពដូច្នេះការប្រើប្រាស់បច្ចេកវិទ្យារបស់វិទ្យាគឺយើងអាចប្រើប្រាស់ដើម្បីធ្វើការបណ្ដុះបណ្ដាលជាបំពេញនៅសមត្ថភាពរបស់គ្រូយើងដើម្បីអាចឲ្យលោកគ្រូអាចរៀនពីចម្ងាយផងក៏ដូចជាទទួលបាននៅព័ត៌មានសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងការវិនិច្ឆ័យបរិយាគ្រូចិត្តវិទ្យាជាដើមយ៉ាងនេះទៀតការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានវិទ្យានេះនឹងជួយផងដែរដល់ការចែករំលែកបទពិសោធន៍អល្អបង្កើតជាក្រុមសម្រាប់ជួយជាពិសេសជួយដល់គ្រូថ្មីដែលទើបតែនឹងចេញទៅបំពេញនៅការងារនៅតាមគ្រឹះស្ថានសិក្សានានាដើម្បីអាចឲ្យលោកគ្រូអ្នកគ្រូដែលមិនទាន់មានបទពិសោធន៍អាចទទួលបានបទពិសោធន៍ល្អតាមរយៈបច្ចេកវិទ្យាព័ត៌មានវិទ្យានេះជាទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណសាស្ត្រាចារ្យថ្មីមកទៀតដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សពីដើមបេតាក៏ដូចជាអ្នកគ្រប់គ្រងនៅគេហទំព័រ Facebook របស់ក្រសួងអប់រំយុវជនកីឡាទាំងអស់ហើយក្នុងឱកាសឆ្នាំថ្មីនេះសូមជូនពរសូមឲ្យអាដាមនិងជំទាវអរលោកសីទាំងអស់លោកគ្រូអ្នកគ្រូសូមប្រកបទៅដោយពុទ្ធពរទាំង4ប្រការគឺអាយុប្រណាក់សុខៈពលៈ8ទីបានសូមអរគុណ។